ដំណាងខ្មែរកម្ពុជាក្រមអ្នកឃ្លាំមើលសង្គមនិងអ្នកនយោបាយស្នើឲ្យរដ្ឋាភិបាលកម្ពុជាយកចិត្តទុកដាក់ជួយគាំពៀដល់សិទ្ធិសេរីភាពរបស់ខ្មែរកម្ពុជាក្រមស្របពេលដែលធ្នាក់ដឹកនាំកម្ពុជាដង្ហាយអង្គថ្នាក់នទីនទៅកានអតីតទឹកដីខ្មែរដែលបច្ចុប្បន្នស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមធ្នាក់ដឹកនាំរដ្ឋាភិបាលកម្ពុជារដ្ឋសភាប្រតិភិយាស្ថាប័នព្រះសង្ឃទាំង២គណៈនិងគណៈប្រជាជនកម្ពុជារួមទាំងស្ថាប័នធនជាតិផ្សេងទៀត បានរួមគ្នាធ្វើអង្គកឋននិធានមហាសាមគ្គីគ្រួសារខ្មែរដើម្បីដង្ហែទៅកាន់ទឹកដីកម្ពុជាក្រោមនាថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2024នេះបយងតាម Facebook របស់លោកហ៊ុនសែនកាលពីថ្ងៃទី7ខែតុលាអង្គកឋននិធាននេះរៀបចំពិធីធ្វើនៅវិមាន7មករាស្នាក់ការគណៈបកប្រជាជនកម្ពុជានាល្ងាចថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2024ដែលមានលោកហ៊ុនសែនប្រធានព្រឹទ្ធសភានិងភរិយារបស់លោកចូលរួមដោយផ្ទាល់ លោកខុនសែនបានថ្លែងតាមរយៈ Facebook របស់លោកថាខ្មែរលើខ្មែរកណ្ដាលខ្មែរក្រោមជាខ្មែរតែមួយទើបយើងដាក់ឈ្មោះអង្គការថ្នាក់ជាតិនេះថាអង្គការថ្នាក់ជាតិមហាសាមគ្គីគ្រួសារខ្មែរដែលបងប្អូនខ្មែរនៅគ្រប់ទីកន្លែងគ្រប់គណៈបកនយោបាយគ្រប់នានាការនយោបាយអាចចូលរួមបានទាំងអស់គ្នាតេតិនតឹងនឹងការដង្ហាយអង្គការថ្នាក់ជាតិទៅកាន់វត្តខ្មែរនៅកម្ពុជាក្រោមនេះលោកតាំងសារៈមានវ័យ70ឆ្នាំ ដែលជាអតីតអាចារ្យបង្រៀនបាលីនៅសាលាបង្រៀនធម៌វិណីវត្តទេពភិរាមព្រៃជាប់ខេត្តពលលាវដែលវៀតណាមប្តូរទៅជាខេត្តបាក់លាវនិងបច្ចុប្បន្នជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំតំបន់កម្ពុជាបានថ្លែងថាជាធម្មតាខ្មែរកម្ពុជាក្រោមគ្រប់រូបតែងតែមានភាពសบายរីករាយនៅពេលដែលមានមន្ត្រីឬមិនមែនជាមន្ត្រីសូមប្តេជ្ញាត្រឹមប្រជាប្រដ្ឋខ្មែរនៅព្រះរាជាណាចក្រកម្ពុជា ដែលធ្វើទេសចរក្តីទៅធ្វើបន់ធ្វើទៀននៅកម្ពុជាក្រមក្តីគឺតែងតែស្វាគមន៍និងមានទឹកចិត្តរីករាយអបអសាទរដូច្នោះការរៀបចំប្របរីចរដ្ឋាភិบาลដើម្បីកសាងជាអង្គធម្មទានថ្ងៃទៅកាន់វត្តមួយនៅក្នុងដើម្បីកម្ពុជាក្រមគឺវត្តស្វាយសៀមថ្មីគឺយើងខ្ញុំសូមស្វាគមន៍ហើយនឹងត្រេកអរ វត្តពូគិរីវង្សសារាមហៅវត្តស្វាយសៀមថ្មីស្ថិតនៅភូមិស្វាយសៀមឃុំងាយសវិមខេត្តព្រះត្រពាំងដែលវៀតណាមបដូរទៅជាខេត្តត្រាវិញបើតាមលោកតាំងសារៈតាំងពីដឹងក្តីមកលោកមន្តែឃើញឋានៈដឹកនាំរដ្ឋអភិបាលកម្ពុជាដងហើយអង្គកេធនធានទៅកាន់កម្ពុជាក្រោមដែលជាអតីតទឹកដីខ្មែរនោះទេប៉ុន្តែមានមន្ត្រីនិងប្រជាពលរដ្ឋខ្មែរគំដ ਾਲ បានធ្វើបន់កេធនដងហើយទៅកាន់កម្ពុជាក្រោមជាញឹកញាប់ក្នុងនោះ ក៏មានលោកស្រីម៉ែនសំអនដែលជាតំណាងរាសនិងជាមន្ត្រីជាន់ខ្ពស់គណៈប្រជាជនកម្ពុជាផងដែរបន្ថែមពីនេះលោកតាំងសារៈបានរំលឹកថាក្នុងឆ្នាំ1972លោកឧត្តមសេនីពុកសំអានដែលជាអាយការដ្ឋទូតនៃសាធារណរដ្ឋខ្មែរប្រចាំក្រុងព្រៃនគរដែលវៀតណាមបដូរទៅជាក្រុងហូជីមិញក៏ធ្លាប់បានដង្ហាយអង្គឋិនទៅប្រគិនព្រះសង្ឃគង្គចាំព្រះវស្សានៅវត្តច័ន្ទរៀងស័យក្នុងទីក្រុងព្រៃនគរជាលើកទី1 លើកទី2ក្នុងឆ្នាំ1974លោកពុកសំអានដដែលក៏បានធ្វើអង្គថននិទានដង្ហែទៅវេប្រគិនព្រះសង្ឃដែលគង់ចាំព្រះវស្សានៅវត្តប្រជុំសាកូសិក្ខារាមហៅវត្តពលលាវថ្មីក្នុងខេត្តពលលាវនៃទឹកដីកម្ពុជាក្រៅផងដែរខណៈរូបលោកនិងពលរដ្ឋខ្មែរកម្ដាលជាច្រើនទៀតក៏ធ្លាប់បានដង្ហែអង្គថននិទានទៅកម្ពុជាក្រៅជាញឹកញាប់ផងដែរបើយោងតាមសហព័ន្ធខ្មែរកម្ពុជាក្រៅកាលពីឆ្នាំ2014 កម្ពុជាក្រោមមានព្រះសង្ឃចំនួន8500អង្គនិងមានវត្តអារាមព្រះពុទ្ធសាសនាចំនួន461វត្តជាមួយគ្នានេះរដ្ឋាភិបាលវៀតណាមក៏បានធ្វើចម្រឿនជាផ្លូវការកាលពីឆ្នាំ2009ដោយបានបង្ហាញថាផ្នែកកម្ពុជាក្រោមដែលកំពុងរស់នៅកម្ពុជាក្រោមមានតែកៀង1លានអ្នកប៉ុណ្ណោះប៉ុន្តែសហព័ន្ធផ្នែកកម្ពុជាក្រោមបានកំណត់ដោយមានការឯកភាពពីអង្គការ UNPO ឬហៅថាជាអង្គការនៃប្រជាជាតិដែលគ្មានតំណាងនៅអង្គការសហប្រជាជាតិដែលបានចោះទៅផ្ទាល់នៅកម្ពុជាក្រោមបានសន្និដ្ឋានថាពលរដ្ឋខ្មែរកម្ពុជាក្រោមមានចំនួន7លានអ្នកលោកប៉ាចន្ទរឿនប្រធានវិជាស្ថានប្រជាធិបតេយ្យកម្ពុជាបានថ្លែងថាគ umn ិតប្ដួយផ្ដោតឲ្យមានការដង្ហែអង្គជននិនទានពីកម្ពុជាទៅកម្ពុជាក្រោមពីស umn ាក់ថ្នាក់ដឹកនាំកម្ពុជានេះគឺជារឿងល្អ ពីព្រោះវាជាការជួយពង្រឹងទំនាក់ទំនងរវាងពលរដ្ឋខ្មែរនៅកម្ពុជានិងប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅលើទឹកដីកម្ពុជាក្រៅវាអាចជាផ្នែកមួយនៃការពង្រឹងផ្នែកការទូតវប្បធម៌ដើម្បីផ្សារភ្ជាប់ទំនាក់ទំនងរវាងជាតិសាសដែលជាបងប្អូនយើងគ្នាហើយក៏ជាកាយវិការមួយដែលបង្ហាញពីការយកចិត្តទុកដាក់របស់រដ្ឋាភិបាលបច្ចុប្បន្នចំពោះ បងប្អូនខ្មែរនៅកម្ពុជាក្រមផងដែរបាទបន្តតាមលើការរៀបចំឲ្យមានការដង្ហាយអង្គធនធាននេះលោកប៉ាចន្ទរឿនលើកឡើងថារដ្ឋាភិបាលកម្ពុជាគួរតែឆ្លៀតឱកាសស្នាដល់រដ្ឋាភិបាលវៀតណាមឲ្យយកចិត្តទុកដាក់និងបង្កលក្ខណៈងាយស្រួលដល់ការរស់នៅរបស់ពលរដ្ឋខ្មែរនៅទឹកដីកម្ពុជាក្រមសពថ្ងៃជាពិសេសគឺគោរពសិទ្ធិ របស់ពីពួកគាត់ជាជាជនជាតិដើមដើម្បីឲ្យពួកគាត់ហ្នឹងមានសមត្ថភាពនិងលទ្ធភាពនៅក្នុងការថែរក្សានិងបំប្រប័តប្រពៃណីទំនៀមទម្លាប់វប្បធម៌របស់ខ្លួនដោយអ្វីដែលមានចែងនៅក្នុងសេចក្តីប្រកាសជាសកលស្តីអំពីជនជាតិដើមនិងសិទ្ធិមនុស្សដីធ្លីរបស់អង្គការសហគមន៍ជាតិបាទជាមួយគ្នានេះ អតីតតំណាងរាសគណៈបកសុងគ្រោះជាតិនឹងជាស្ថាបនិកគណៈបកកែទ្រុងកម្ពុជាលោកអ៊ូចាន់រតក៏បានសម្ដែងការពេញចិត្តផងដែរចំពោះការបដួចផ្ដាំធ្វើបុនអង្គធនធានដងហើយទៅកាន់ដែនដីកម្ពុជាក្រោមដែលលោកបានថ្លែងថានេះគឺជាដំណើរការមួយល្អរបស់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នដែលបង្ហាញពីការយកចិត្តទុកដាក់ដល់ខ្មែរកម្ពុជាក្រោមលោកបន្តថាលោកធ្លាប់បានលើកឡើងតាមរយៈអ្នកសារព័ត៌មានជាច្រើនៗថា រដ្ឋាភិបាលកម្ពុជាគួរយកចិត្តទុកដាក់ចំពោះការការពារសិទ្ធិមនុស្សរបស់ពលរដ្ឋខ្មែរនៅកម្ពុជាក្រោមពីព្រឹកមេដឹកនាំវៀតណាមគេបានយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋគេដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាបើទោះបីជាស្របច្បាប់ក្តីនិងមិនស្របច្បាប់ក្តីលោកបានថ្លែងបន្តថាលោកបានឃើញប្រសាសន៍របស់លោកហ៊ុនសែនដែលលោកថាអង្គការជននិទានមហាសាមគ្គីគ្រួសារខ្មែរនេះវាជាមោទនភាពឲ្យលោកគិតថាបើប្រធានប្រសិទ្ធភាពយល់ថា ខ្មែរក្រមខ្មែរគណ្ដាលខ្មែរលើជាខ្មែរតែមួយគឺជារឿងមួយដែលត្រឹមត្រូវបំផុតសម្រាប់អ្នកនយោបាយសម្រាប់ថ្នាក់ដឹកនាំប្រទេស ខ្ញុំអស្ចារគំមែនតខ្ញុំគិតថាពាជ្ឈិបរតខ្មែរច្បាស់ជាអបអសាទោចម្ពោះសានេះហើយអ வை ទៅលើសពីនឹងខ្ញុំបានស្នើតាមរយៈសាព័រមៀនដែរថាគួរយកចិត្តទុកដាក់ឲ្យលើសពីនឹងចម្ពោះការការពារសិទ្ធិមនុស្សក្តីអីក្តីនៅកម្ពុជាក្រៅនោះពួកយើងដឹងហើយថាវៀតណាមគេយកចិត្តទុកដាក់ណាស់ចម្ពោះពលរដ្ឋគេមិនຮູ້នៅលើទឹកដីកម្ពុជាកដាលនេះតួស្រោបចាប់ក្តីមិនស្រោបចាប់ក្តីណាស់គេយកចិត្តទុកដាក់ដូច ហើយវាជាដំណើការមួយល្អមែនតើសម្រាប់រាជរដ្ឋាភិបាលបច្ចុប្បន្នដែលបង្ហាញពីការយកចិត្តទុកដាក់ដល់ខ្មែរកម្ពុជាគមนาะបាទឲ្យធ្វើឲ្យខ្មែរមានភាពកក់ក្ដៅនៅកម្ពុជាគមនឹងតាកតងនឹងរឿងរ៉ាវរបស់ខ្មែរកម្ពុជាក្រមកាលពីអំឡុងខែកក្ដដាឆ្នាំ2024លោកសុកអិសាមអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានធ្វើអត្ថាធិប្បាយថាខ្មែរកម្ពុជាក្រមគឺជាជនជាតិវៀតណាមមិនមែនជាខ្មែរទេ ការធ្វើអត្ថាធិប្បាយរបស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារូបនេះបានធ្វើឲ្យមានប្រតិកម្មនឹងការរិះគន់យ៉ាងខ្លាំងពីផ្នែកកម្ពុជាក្រោមនិងផ្នែកនៅគ្រប់ទិសទីរហូតដល់លោកសុកអេសានចេញមុខមកសុំទោះជាសាធារណៈទើបស្ងប់ស្ងាត់។តែក្តីទាំងនឹងការលើកឡើងថាផ្នែកកម្ពុជាក្រោមមិនមែនជាផ្នែកនេះលោកតាំងសារៈប្រធានសហព័ន្ធកម្ពុជាក្រោមប្រចាំតំបន់កម្ពុជាបានថ្លែងថាបច្ចុប្បន្នបើទោះបីជាប្រទេសវៀតណាមគេចោះបញ្ជីផ្នែកកម្ពុជាក្រោមចូលជាសញ្ជាតិវៀតណាមក៏ពិតមែន។ ក៏ប៉ុន្តែខ្មែរកម្ពុជាក្រោមនៅតែជាជនជាតិខ្មែរលោកមានប្រសាសន៍ក្នុងន័យដើមថានេះមិនមែនចំពោះតែខ្ញុំទេសម្បីតែខ្មែរកម្ពុជាក្រោមទូទៅมันទទួលយកនៅអវ័យឬមកឋានាឬអ្នកណាមួយក៏ដោយដែលថាបងប្អូនកម្ពុជាក្រោមគឺជាជនជាតិវៀតណាមឬជាជនជាតិយួនគឺខ្មែរកម្ពុជាក្រោមមិនអាចទទួលយកបានទេពីព្រោះវាគឺជាការឈឺចាប់ខ្លាំងណាស់លោកបន្តថាការឈឺចាប់នេះ គឺព្រោះតែខ្មែរកម្ពុជាក្រោមដែលខំតស៊ូទោះបីជាអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅកម្ពុជាក្តីសហព័ន្ធខ្មែរកម្ពុជាក្រោមនៅឯក្រៅប្រទេសក្តីគឺបានតស៊ូគ្រប់ពេលវេលាគឺដើម្បីរក្សាអត្តសញ្ញាណរបស់ខ្លួនថាជាជនជាតិខ្មែរនេះឯងលោកតាំងសារៈលើកឡើងទៀតថាបើទោះបីជាវៀតណាមហៅខ្មែរកម្ពុជាក្រោមថាជាជនជាតិវៀតណាមក៏ខ្មែរកម្ពុជាក្រោមនៅតែមិនសុខចិត្តនៅតែប្រតិកម្មហើយបើខ្មែរកម្ពុជាកម្ដាល ចត្តុកខ្មែរកម្ពុជាក្រោមជាជនជាតិយួនដែរវាគឺជារឿងមួយដែលខ្មែរកម្ពុជាក្រោមឈឺចាប់ណាស់ចំណៃលុកស៊ើនជុំជួនដែលមានដ ாம் កំណើតនៅខេត្តព្រះទ្រពាំងដៃវៀតណាមបដូរឈ្មោះទៅជាខេត្តត្រាវវិញនោះហើយបច្ចុប្បនកម្ពុញរួមនៅក្នុងប្រទេសកម្ពុជាក៏បានថ្លែងថាខ្មែរនៅកម្ពុជាក្រោម គឺជាជនជាតិខ្មែរជាពូជសាសខ្មែរអំโบខ្មែរតែទទួលបានសញ្ជាតិវៀតណាមដោយសារតែច្បាប់វៀតណាមគេកំណត់ថាប្រជាពលរដ្ឋដែលកើតនៅលើទឹកដីក្រោមការគ្រប់គ្រងរបស់គេគឺត្រូវបានទទួលសញ្ជាតិវៀតណាមដោយស្វ័យប្រវត្តិលោកស៊ើនជំជួនបានបញ្ជាក់ក្នុងនៃដើមថាយាងនៅតែជាខ្មែរអត់មានជនជាតិខ្មែរទៅជាជនជាតិយួនឬជនជាតិអីផ្សេងបាននោះទេជនជាតិគឺជាជនជាតិអត់មានការផ្លាស់ប្ដូរទេ យើងនៅកម្ពុជាក្រោមគឺជាជនជាតិខ្មែរដោយយើងសំអាងទៅលើកត្តាប្រវត្តិសាស្ត្រសំអាងទៅលើកត្តាទុំនียมទម្លាប់ប្រពៃណីអរិយធម៌ខ្មែរយើងវប្បធម៌ខ្មែរយើងដូចគ្នានៅកម្ពុជាអ៊ីចឹងយើងនៅតែអភិរក្សបានខ្ជាប់ខ្ជួនល្អរហូតមកដល់បច្ចុប្បន្ននេះបើយោងតាមឯកសារប្រវត្តិសាស្ត្រនានាបានបញ្ជាក់ថា អន្តរជាតិកម្ពុជាក្រមចំនួន21ខេត្តក្រុងប្រកុលទៅឲ្យប្រទេសវៀតណាមត្រួតត្រាជាផ្លូវការកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949បន្ទុបីជាពេលវេលាបានគន្លងផុតទៅអស់រយៈពេល75ឆ្នាំមកហើយក្តីហើយបន្ទុបីជាអាញាធរវៀតណាមបានបន្តធ្វើទឹកបុកមនិញតាមបីរំលាយពូចសាខ្មែរនៅដែនដីកម្ពុជាក្រមក្តីក៏រហូតមកដល់ពេលនេះ ច្បាប់កម្ពុជាក្រោមនៅតែបន្តរក្សាបានយ៉ាងខ្ជាប់ខ្ជួននៅវប្បធម៌ប្រពៃណីទុំនียมទម្លាប់ដូនតាខ្មែរខ្ញុំសែនសច្ចៈ VOD